ឆ្នាំមុនតារាចម្រៀងខេមមានបទចម្រៀងផ្ទុះជាច្រើននៅក្នុងរដូវភ្ជុំបិណ្ឌដោយឡែកសម្រាប់ឆ្នាំនេះវិញតារារូបនេះហាក់មិនមានបទចម្រៀងផ្ទុះណាមួយឡើយទោះទៅវិញលោកបានជាចំណាយពេលវេលាដើរកំសាន្តជាមួយគូដណ្ដឹងនៅប្រទេសបារាំងយ៉ាងសប្បាយរីករាយមកតពេលនេះមានរយៈពេលជាង2ខែហើយដែលតារាចម្រៀងខេមបានចេញទៅដើរកំសាន្តនៅប្រទេសបារាំងជាមួយគូស្នេហ៍របស់ខ្លួនហើយលោកតែងតែឡាយជាវីដេអូនិងបង្ហាញរូបភាពដើរកំសាន្តតាមតំបន់នានាឲ្យអ្នកគាំទ្របានឃើញពីសកម្មភាពរបស់ខ្លួនក្នុងនោះក៏មានអ្នកគាំទ្រជាច្រើនឆ្ងល់ថាបុណ្យភ្ជុំបិណ្ឌឆ្នាំនេះតើហេតុអ្វីបានជាតារាចម្រៀងសម្លេងស្អករូបនេះមិនមានចម្រៀងផ្ទុះដូចមុនស្វ័យត្បិតតែមិនមានចម្រៀងផ្ទុះខ្លាំងដូចឆ្នាំមុនៗតែខេមក៏មានចម្រៀងថតទុកមួយចំនួនត្រៀមនឹងចេញជាបន្តបន្ទាប់ដើម្បីបំពេញអារម្មណ៍ទស្សនិកជនផងដែរនៅក្នុងឆ្នាំនេះខេមបានបាត់បង់ប្រាក់ចំណូលមិនតិចទេពីវិស័យចម្រៀងដោយសារតែ COVID-19ពីព្រោះកម្មវិធីខនសឺតនានាត្រូវបានផ្អាកទាំងអស់ចំណែកហាងរកស៊ីក៏មិនទទួលបានចំណូលច្រើនដូចមុនទៀតដូច្នេះទើបលោកចំណាយពេលវេលាចេញទៅប្រទេសបារាំងដើរកំសាន្តជាមួយគូស្នេហ៍ដើម្បីពង្រឹងទំនាក់ទំនងខ្លួនឲ្យកាន់តែរឹងមាំឡើងពេលត្រឡប់មកវិញលោកចាំគិតពីការងារវិញម្ដងអតីតតារាចម្រៀងថោនខាងលើនៅពុំទាន់កំណត់ពេលវេលាត្រឡប់មកស្រុកកំណើតវិញនៅឡើយទេបើទោះបីកន្លងទៅលោកបាននិយាយថាលោកនៅទីនេះរយៈពេលខ្លីត្រឹមតែ1ខែប៉ុណ្ណោះតែនេះជាង2ខែហើយដែលលោកពុំទាន់វិលត្រឡប់មកវិញទៀតទោះជាយ៉ាងនេះក្តីលោកបាននិយាយប្រាប់ទៅអ្នកគ្រប់គ្រងខ្លួនថាលោកនឹងវិលត្រឡប់មកស្រុកនៅពេលឆាប់ៗនេះពីព្រោះលោកមានការងារជាច្រើនទៀតត្រូវធ្វើហើយទស្សនិកជននឹងបានឃើញស្នាដៃថ្មីរបស់លោកជាបន្តបន្ទាប់